Sum kumur seral, rubuh play chat pi kamar pia bayang dan nom oi pah pala jiwat tertengai kerawai. Menurut pia ceran tain di jai tha, rung rau cah-cah menkurum lekelang winte. Wihung pia hai ku tekap cao tei. Pro ba bentok ketiet, komen prakatha ne ajai perawai bandai. Tai basan jie rubuh teng nuh menton ban jie sasbai tram tram te. Ne komen aj rau play dai ceng bika ket bab nu dai.Tam nek chue te tha rueng rau chah chah ni hoi dai plah pdo oi nek khlai chia manuh neu pe ni. Anjang hoi ka dai oi lop chol neu ka chong cham chang nuh ta aj te ruoj dai rư te. Yong tam ka siksa muoi ban bonghain tha bo sin chi nek thlop chupប្រទះរឿងរ៉ាវដ៏អាក្រក់ណាមួយកាលពីវ័យក្មេងនោះទោះចង់ឬមិនចង់ភ្លាមភ្លាមអ្នកមិនអាចកាច់ផ្ដាច់ខ្លួនឯងមិនឲ្យនឹកឃើញរឿងរ៉ាវទាំងនោះឡើយទាំងនេះហើយជាប្រភេទរបួសផ្លូវចិត្តទាំង3យ៉ាងដែលមនុស្សភាគច្រើនតែងតែបន្តរងគ្រោះដោយសារវា1សេរីភាពរបួសផ្លូវចិត្តប្រភេទនេះអាចកើតឡើងនៅពេលដែលអ្នកត្រូវបានត្បិតត្បៀតនិងហាមឃាត់បាត់សិទ្ធិហួសហេតុពេកកាលពីនៅក្មេងការទម្លាប់បែបនេះអាចនឹងឲ្យអ្នកបន្តគិតសង្ស័យមិនទុកចិត្តខ្លួនឯងថាអាចសម្រេចកិច្ចការងារធំបានដោយខ្លួនឯងនោះទេទោះបីធំហើយក្តីអ្នកក៏នៅតែបន្តស្វែងរកនរណាម្នាក់ដើម្បីមកកំណត់ថាខ្លួនអ្នកគួរតែធ្វើបែបនេះឬធ្វើបែបនោះដែលមិនអាចឲ្យអ្នកមានអារម្មណ៍ថាខ្លួនឯងជាម្ចាស់ការលើខ្លួនឯងនិងជាអ្នកសម្រេចវាសនាខ្លួនឯងនោះទេចំណុចទាំងនេះហើយដែលធ្វើឲ្យអ្នកធំឡើងខ្លាយទៅជាមនុស្សមិនទុកចិត្តលើការសម្រេចចិត្តរបស់ខ្លួនឯងព្រមទាំងអាចឲ្យអ្នកដទៃកេងចំណេញលើបានទៀតផង2ការគោរពខ្លួនឯងបើសិនជាអ្នកតាំងពីក្មេងមកអ្នកតែងត្រូវបានក្រុមគ្រួសារបដិសេធនឹងការសម្រេចនិងបំណងប្រាថ្នាអ្នកជាប្រចាំនោះអ្នកនឹងធំឡើងដោយមិនមានការទុកចិត្តលើខ្លួនឯងហើយរបួសផ្លូវចិត្តបែបនេះហើយដែលអាចនឹងពិបាកជាសះស្បើយពេលធំឡើងមកហើយក្តីការដែលតែងទទួលរងនៅការស្ដីបន្ទោសបង្អាប់រិះគន់មាក់ងាយព្រមទាំងមិនឲ្យតម្លៃអាចនឹងធ្វើឲ្យអ្នកចាប់ផ្ដើមគិតតាំងពីក្មេងមកថាគ្មានអ្នកឲ្យតម្លៃគំនិតរបស់អ្នកគ្មានបានការនិងមិនមានអ្នកណាយកចិត្តទុកដាក់ស្ដាប់អ្នកនោះទេ3មិនទទួលបានការស្រឡាញ់និងថ្នាក់ថ្នមគ្រប់គ្រាន់នៅពេលដែលក្មេងធំធាត់ឡើងមកដោយមិនធ្លាប់ទទួលបានអារម្មណ៍កក់ក្ដៅថ្នាក់ថ្នមនិងការជួយជុំវិញពីគ្រួសារនោះអ្នកនឹងចាប់ផ្ដើមមានកូនចិត្តគិតថាអ្នកមិនល្អគ្រប់គ្រាន់ទើបពួកគាត់មិនស្រឡាញ់និងមិនយកចិត្តទុកដាក់ដោយប៉ាម៉ាក់ដទៃដល់ពេលពេញវ័យឡើងអ្នកមានអារម្មណ៍ថាចាំបាច់ត្រូវមាននរណាម្នាក់ដើម្បីបំពេញចន្លោះនោះធ្ងន់ធ្ងររហូតដល់ខ្វះគេមិនបានការដែលចង់ឲ្យអ្នកដទៃពេញចិត្តលើអ្នកបែបនេះហើយធ្វើឲ្យអ្នកចេះតែធ្វើអ្វីគ្រប់យ៉ាងទោះមិនពេញចិត្តធ្វើយ៉ាងណាក្តីដើម្បីតែទទួលបានការស្រឡាញ់រាប់អានពីមនុស្សដែលអ្នកស្គាល់តែប៉ុណ្ណោះ